កាឆ្នាំក្រោយឲ្យបងចូលស្ដីពីម្ដាយអូនក៏ព្រមទុកឲ្យមិនយកថ្លៃឡើយដឹងហើយកូនស្រឡាញ់គ្នាជួលដល់ផ្ទះម្ដាយអូនកាត់ថ្លៃគាត់ថាកូនស្រីខុសអីសុំគុំប្រកាន់គាត់ទាមួយមែនថាតិចរៀបការមិនបានពុតធូតតតន់ម្ដាយអូនសំឡាប់បងថាអូយខ្មាស់អពុកម៉ែក្បួនខំដំណើរម្នាក់ម្នាក់រត់ចូលគ្រួចប្រាណវត្តឡើងមួយមែនអ្នកស្រែទៅរកអីបានជួយមើលកលលានម្ដាយអូនខាំងបំបែកផ្លូវស្ដាយខ្លាំងណាស់បងសែនស្ដាយក្រោយមិនគួរបណ្ដោយឲ្យខ្មាំងទាំងម៉ែទាំងឪបងស្រឡាញ់អូនតែយើងចាំជាតិក្រោយទៅជាតិនេះគ្មានផ្លូវម្ដាយបើបងគប់មួយជាតិនេះគ្មានផ្លូវម្ដាយបើបងគប់